សូមស្វាគមន៍វគ្គទី2នៃការបិទមហោស្រពចម្រៀងសម័យថ្នាក់ជាតិឆ្នាំ2013ដែលនាំមកជូនលោកអ្នកដោយអគ្គនាយកគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតសន្សំប្រាក់ជាមួយនឹងអត្រាការប្រាក់ខ្ពស់រហូតដល់ 10% អមរិតនៅជាមួយអ្នកដើម្បីអ្នកអគ្គនាយកកម្ពែនគឺជាថ្នាំពណ៌ជាតិមានពណ៌ស្រស់ចោលបានយូរមានពណ៌ជាច្រើនតាមតម្រូវការអគុណដតិគាសូមស្វែងរកគេហទំព័រ www.tikia.com.ka ដើម្បីស្វែងរកទិញលក់ជួឧបករណ៍ភ្លេងភ្លើងពណ៌ទំនើបទំនើបអគុណដល់ Revlon បញ្ចេញមុនស្នែពេញរាងកាយគ្រឿងសម្អាង Revlon គឺជាគ្រឿងសម្អាងដែលល្បីជាងគេនៅក្នុងប្រទេសកម្ពុជាអគុណដល់Sabai Music អាណាចក្រតារាជាខ្ញុំក៏សូមអនុញ្ញាតជម្រាបជូនដល់អស់លោកលោកស្រីដែលជាក្រុមតន្ត្រីដែលបានអញ្ជើញចូលរួមប្រកួតនៅក្នុងថ្ងៃនេះផងដែរថាគឺគ្រប់ក្រុមតែម្ដងនៅក្នុងពេលនេះគឺទទួលបានការឧបត្ថម្ភដ៏ខ្ពង់ខ្ពស់ពីឯកឧត្តមខៀវកញ្ញារដ្ឋមន្ត្រីក្រសួងព័ត៌មាននិងលោកជំទាវក្នុងមួយក្រុមគឺថវិកា100ដុល្លារបាននៅក្នុងនោះផងដែរគឺលោកជាក្រូចដែលជាប្រធានមន្ទីរព័ត៌មានខេត្តកំពង់ចាមក៏បានឧបត្ថម្ភក្រុមតន្ត្រីវេហាខេត្តកំពង់ចាមនៅថវិកា100ដុល្លារអាមេរិកផងដែរក្រុមតន្ត្រីខេត្តកំពង់ចាមគឺមានបទចម្រៀងពីបទបង្ហាញជូនសមត្ថភាពដល់លោកអ្នកដែលកំពុងតាមដានទស្សនាបទចម្រៀងទី1មានចំណងជើងថាប្រតទាំងអាឡៃហើយក្រុមនេះគឺដឹកនាំដោយលោកកឹមដារ៉ែមជាប្រធានក្រុមចា៎និពន្ធទំនុកច្រៀងដោយលោកកឹមដាសានិពន្ធបទភ្លេងដោយលោកអ៊ុនវត្រានិងសម្រួលតន្ត្រីដោយលោកអុកសុបញ្ញាច្រៀងដោយកញ្ញាសេកំស្រៀងដូច្នេះសូមអញ្ជើញស្ដាប់នៅទស្សនាក្នុងកម្មវិធីដូចតទៅSay, say, say, mong kol.
ខ្លួនស្រាមគិតទៅម្ដាយអូនចិត្តខ្មៅចិត្តអត់ខ្មៅទេហើយចូលធម្មតាឲ្យលេងអឺចិត្តខ្មៅបាទអរគុណច្រើនទីក្រុងស្អាតផ្លូវល្អគ្មានគ្រោះថ្នាក់ចរាចរណ៍គ្មានគ្រឿងញៀនបទចម្រៀងទី2មានចំណងជើងថាថ្មនឹងជួបគ្នានិពន្ធទំនុកច្រៀងនិងនិពន្ធបទភ្លេងដែលលោកអ៊ុនវត្រាសម្រួលតន្ត្រីដែលលោកអុកសុកបញ្ញាច្រៀងដោយកញ្ញាឆោមចរិយានិងលោកឈឿនសីហាដូច្នេះសូមជឿស្ដាប់នៅទស្សនាក្នុងកម្មវិធីដូចតទៅI'm not afraid to die.
ានទើបជាបាត់រំធើបចិត្តកន្លងបងនឹងមៀមមេស្ពានភ្ជាប់ត្រូវទុំលីដោយចិត្តបងទុំលីឈប់បែងដងស្រីបងមេទឹករលងទូកឆ្លងបងពន្លិចមិនព្រលិញច្រើនដៃចំរៀងគូនឹងដនព្រៃចិត្តអូនពាក់ក្តីគូចិត្តប្រស្នាអោយតែល្ងាចថ្ងៃព្រលឹងស្នេហ៍ខ្ញុំមកជុំមុំហើយរៀងសោភក្តីស្នេហ៍ថ្ងៃនេះថ្ងៃស្អែកមានគ្រោះថ្នាក់ចរាចរណ៍និងគ្មានគ្រឿងញៀនចាសសូមអរគុណក្រុមតន្ត្រីវិហារខេត្តកំពង់ចាមបានយើងខ្ញុំក៏សូមជំរាបជូនផងដែរថាគ្រប់ក្រុមតន្ត្រីទាំងអស់បានសូមអនុញ្ញាតផ្ដល់កិត្តិយសតែម្ដងបានសូមគោរពអញ្ជើញក្រុមតន្ត្រីវិហារខេត្តកំពង់ចាមចាសវត្តមានមកគ្រប់ក្រុមតន្ត្រីទាំងអស់ដែលអញ្ជើញចូលរួមប្រកួតនៅក្នុងពេលនេះគឺទទួលបានការឧបត្ថម្ភនៅទឹកប្រាក់មួយក្រុមចំនួន100ដុល្លារអាមេរិកពីវត្តមានដល់ខ្ពង់ខ្ពស់ឯកឧត្តមឃីវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានដល់ឡាយសម្រាប់ក្រុមតន្ត្រីខេត្តកំពង់ចាមក៏មានការឧបត្ថម្ភបន្ថែមផងដែរពីលោកជាក្រូចអនុញ្ញាតផ្ដល់កិត្តិយសបាទបងជាក្រូចចាលោកជាក្រូចបាទប្រធានទីព័ត៌មានបាទដាក់ងារគាត់បងចិត្តល្អបាទសូមអបអរសាទរចាសូមថ្លែងអំណរគុណនេះខ្ញុំសូមថ្លែងអំណរគុណដល់គ្រីស្ថាមីក្រូហេរ៉ាញ់វត្ថុអមរិតសន្សំប្រាក់ជាមួយនឹងអត្រាការប្រាក់ខ្ពស់រហូតដល់ 10% អមរិតនៅជាមួយអ្នកដើម្បីអ្នកអរគុណដល់ campaign campaign គឺជាថ្នាំពណ៌ជាតិមានពណ៌ស្រស់ជាប់បានយូរមានពណ៌ជាច្រើនតាមតម្រូវការអរគុណដល់ទីគាសូមស្វែងរកគេហទំព័រ www.ka.tikia.com ដើម្បីស្វែងរកទិញលក់ជួឧបករណ៍ភ្លេងភ្លើងពណ៌ទំនើបទំនើបគ្រប់ប្រភេទអរគុណដល់ Revlon Revlon បញ្ចេញមន្តស្នេហ៍ពេញរាងកាយគ្រឿងសម្អាង Revlon គឺជាគ្រឿងសម្អាងដែលល្បីជាងគេនៅក្នុងព្រះរាជាណាចក្រកម្ពុជាអរគុណដល់សបាយសបាយ Music សបាយ TV សបាយអាណាចក្រតារាអរគុណដល់ទឹកពិសាអូរ៉ាអូរ៉ាគឺជាទឹកពិសាដែលមានគុណភាពខ្ពស់មុននឹងបង្ហាញជូននៅវគ្គទី3នៅក្នុងពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិន